ូនប្អូនសិស្សានុសិស្សក្រីក្រជាង400នាក់និងគណៈគ្រប់គ្រងនៃអង្គការត្រត្រង់កុមារកម្ពុជាបង្ហាញក្តីរំភើបរីករាយដែលទទួលនៅអគារថ្នាក់រៀនថ្មីនិងសម្ភារៈសិក្សាពីពេញហួតគ្រប់ចាប់ប្អូនៗសិស្សានុសិស្សក្រីក្រប្រមាណជាង400នាក់និងគណៈគ្រប់គ្រងអង្គការមូលនិធិត្រត្រង់កុមារកម្ពុជាបង្ហាញពីក្តីរំភើបរីករាយក្នុងការទទួលនៅអគារថ្នាក់រៀនថ្មីរួមជាមួយសម្ភារៈសិក្សានិងសម្ភារៈអនាម័យមួយចំនួនពីពេញហួតគ្រប់ខណៈការបរិច្ចាគនេះគឺនឹងជួយសម្រួលបន្ទុកសិក្សារបស់ប្អូនៗជាសះនិងភាពខ្វះខាតមជ្ឈមណ្ឌលអប់រំមាតុភូមិខ្មែរនៃអង្គការមូលនិធិត្រត្រង់កុមារកម្ពុជាដែលកំពុងផ្តល់ការបណ្តុះបណ្តាលសេវាអប់រំឥតគិតថ្លៃដល់ប្អូនប្អូនសិស្សានុសិស្សក្រីក្រប្រមាណជាង400នាក់និងឱកាសការងារដល់បុគ្គលិកគ្រូបង្រៀនជាជនពិការជាច្រើនអ្នកផងដែរកម្មវិធីនេះត្រូវបានធ្វើឡើងនៅមជ្ឈមណ្ឌលអប់រំមាតុភូមិខ្មែរភូមិត្រពាំងអណ្ដូងឃុំពីងលវៀស្រុកឧដុង្គខេត្តកំពង់ស្ពឺនាព្រឹកថ្ងៃទី27ខែមេសាឆ្នាំ2024នេះគឺជាលើកទី2ដែលបែងហួតគ្រប់បរិច្ចាគសម្ភារៈសិក្សានិងសម្ភារៈអនាម័យដល់មជ្ឈមណ្ឌលអប់រំមាតុភូមិខ្មែរនៃអង្គការមូលនិធិត្រត្រង់កុមារកម្ពុជាស្របពេលដែលក្នុងឆ្នាំ2022ពេញហួតគ្រប់បានបរិច្ចាគការសាងសង់អគារសិក្សាមួយខ្នងនិងសម្ភារៈសិក្សាមួយចំនួនរួចមកហើយជាមួយគ្នានេះក្រុមហ៊ុនសង្ឃឹមថាអគារសិក្សានិងសម្ភារៈគ្រប់គ្រងការសិក្សានេះនឹងចូលរួមចំណែកលើកកម្ពស់ការអប់រំហើយនឹងជួយការសិក្សារបស់ពួកគេឆ្ពោះទៅសម្រេចគោលដៅនាថ្ងៃអនាគតស្របតាមសម្ភពទាំង3របស់ពេញហួតគ្រប់ពលគឺការអប់រំបរិស្ថាននិងសង្គមដែលការបរិច្ចាគនេះគឺជាបង្គោលទី1ដែលផ្ដោតលើការរួមចំណែកលើកកម្ពស់វិស័យអប់រំនៅកម្ពុជាការសាងសង់សាលារៀនការផ្ដល់អាហារូបករណ៍ដល់សិស្សនិស្សិតក្រៅក្រៅការចែករំលែកចំណេះដឹងតាមរយៈការរៀបចំសិក្ខាសាលានិងការយកចិត្តទុកដាក់បរិច្ចាគនៅសម្ភារៈសិក្សាដល់ប្អូនប្អូនសិស្សានុសិស្សក្រេក្រតាមតំបន់ខ្វះខាតជាច្រើនទៀតខណៈការអប់រំគឺជាថ្នាលបណ្ដុះបណ្ដាលចំណេះវិជ្ជាដ៏សំខាន់និងជាអនាគតសម្រាប់ការអភិវឌ្ឍប្រទេសការអភិវឌ្ឍប្រទេសជាតិសូមរំលឹកថាអង្គការមូលនិធិត្រត្រង់កុមារកម្ពុជាគឺជាអង្គការមិនមែនរដ្ឋាភិបាលកម្ពុជាដែលត្រូវបានបង្កើតឡើងនៅដើមឆ្នាំ2006និងទទួលស្គាល់ពី
ទីស្តីការគណៈរដ្ឋមន្ត្រីដោយក្រសួងមហាផ្ទៃក្នុងឆ្នាំ2006គោលបំណងដើម្បីផ្ដល់មធ្យោបាយតាមរយៈការផ្ដល់ការអប់រំឥតគិតថ្លៃដល់កុមារកម្ពុជាជាមួយការអនុវត្តកម្មវិធីមតិសហគមន៍កម្មវិធីសិក្សាភាសាអង់គ្លេសកម្មវិធីបណ្ដុះបណ្ដាលជំនាញបំណិតជីវិតកម្មវិធីថែទាំសុខភាពបឋមកម្មវិធីអាហារូបករណ៍និងកម្មវិធីសិទ្ធិកុមារលក្ខដោយអង្គការធ្វើការផ្ដល់មូលនិធិដោយផ្ទាល់ដល់កុមារនិងគ្រួសាររបស់ពួកគេឬដោយប្រយោលតាមរយៈអង្គការក្នុងស្រុកនានាដែលអនុវត្តកម្មវិធីមនុស្សធម៌ដើម្បីធ្វើឲ្យប្រសើរឡើងនៅជីវភាពរបស់កុមារនិងគ្រួសារដែលងាយរងគ្រោះចា៎ហើយយថាបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎សូមអរគុណសូមជម្រាបលា